បាទសួស្តីអ្នកទាំងគ្នាថ្ងៃនេះផងដែរគឺខ្ញុំមានការចែករំលែកមួយសម្រាប់បងប្អូនមួយចំនួនដែលគាត់ធ្វើ YouTube ទៅស្រាប់តែ YouTube បាន remove ជាមួយនឹង channel របស់គាត់ចេញពី YouTube អញ្ចឹងណាប៉ុន្តែនេះគឺមានលក្ខខណ្ឌមួយគឺត្រូវ channel របស់បងប្អូនទាំងអស់គ្នាហ្នឹងគឺជា channel original គឺជា video ហ្នឹងគឺ original តែម្ដងអញ្ចឹង channel original គឺយើងអាចយកមកវិញបានហើយក៏វាអត់មានបាយដែរអញ្ចឹងចំពោះ channel របស់ខ្ញុំស្រាប់តែថ្ងៃម្សិលមិញគឺជាថ្ងៃ30នេះគឺថ្ងៃ30ហ្នឹងគឺយើងឃើញដាក់ថ្ងៃ30ហ្នឹងស្រាប់តែ YouTube បានផ្ញើនៅ mail មួយមកឲ្យខ្ញុំណាផ្ញើមួយ mail មកឲ្យខ្ញុំតែឥឡូវយើងមកមើលជាមួយនឹង mail របស់ YouTube គាត់និយាយថាយ៉ាងម៉េចចឹងណាបាទគាត់និយាយថា hand to studio ណា we have remove your channel from YouTube ចឹងមានន័យថាគាត់ប្រាប់ខ្ញុំថា channel របស់ខ្ញុំជួយ channel របស់ខ្ញុំហ្នឹងថាយើងបាន remove ណា channel របស់អ្នកចេញពី YouTubeណាហើយជាមួយនឹងតើមូលហេតុអីណាតើមូលហេតុអីគេនឹងបាននិយាយប្រាប់យើងនៅខាងក្រោមនេះគេថា Hi Han Studio ណាខ្ញុំសូមបកប្រែជាភាសាខ្មែរយកតែម្ដងទៅវាស្រួលជាងមិនចាំអានទេបាទគេថាបាទសួស្តី Han Studio យើងបានពិនិត្យមើលជាមួយនឹង content ហើយយើងបានរកឃើញជាមួយនឹងការរំលោភបំពានទៅលើ community guideline គឺមានន័យថារំលោភបំពានទៅលើច្បាប់របស់ YouTube ហ្នឹងពីព្រោះនេះយើងបាន remove channel របស់អ្នកចេញពី YouTube ណា channel របស់អ្នកគឺចេញពី YouTube មានថា channel របស់ខ្ញុំត្រូវបានគាត់ remove ចេញពី YouTube ចឹងហើយគាត់បានថាយើងដឹងថានេះគឺជាដំណឹងមួយដែលគួរឲ្យសោកស្ដាយណាគឺជាដំណឹងមួយឲ្យសោកស្ដាយប៉ុន្តែនេះគឺជាការងាររបស់ខ្ញុំគឺជាការងាររបស់គាត់ហ្នឹងគឺជាការងាររបស់ YouTube team ហ្នឹងគាត់ថានេះគឺជាការងាររបស់ខ្ញុំដើម្បីបង្កើននៅសុវត្ថិភាពYouTube ណាគ្រប់ទីកន្លែងទាំងអស់អញ្ចឹងខ្ញុំសូមអភ័យទោសដែរដោយសារតែនៅជិតផ្ទះខ្ញុំគាត់បានជប់លៀងថ្ងៃឆ្លងឆ្នាំអញ្ចឹងណាដល់ពេលអញ្ចឹងពិបាកដែរគាត់អត់មានគិតថាណាណីទេគឺគាត់បើកចម្រៀងស្ដាប់ហើយសុទ្ធតែក្មេងៗទេគាត់ទៅមិនទាន់ចប់ទី12ផងឥឡូវយើងបន្តវិញទៀតគេថាយើងដឹងថានេះគឺជាព័ត៌មានមួយឬមួយក៏ជាដំណឹងមួយដែលគួរឲ្យសោកស្ដាយបំផុតប៉ុន្តែនេះគឺជាការងាររបស់ខ្ញុំក្នុងការបង្កើតសុវត្ថិភាព YouTube ណាយើងគិតថា channel របស់អ្នកគឺបានខុសជាមួយនឹងទម្រង់ឬមួយក៏ថាបំពេញទៅលើ policy របស់ YouTube ហ្នឹងយើងបានចាប់ទុកនេះគឺជាការការពារជាមួយនឹងអ្នករកស៊ីមួយថាអ្នកប្រើប្រាស់ហ្នឹងបាទ user គឺសំដៅទៅលើអ្នក view មានថាអ្នកមើលក្នុងវីដេអូរបស់យើងទៅលើទម្រង់មួយប៉ុន្តែបើសិនជាអ្នកគិតថានេះគឺជាកំហុសរបស់ខាង YouTube ណាគេថានេះបើសិនគិតទៅថានេះគឺជាកំហុសខាងពួកយើងព្រោះខាង YouTube នេះអ្នកអាចស្នើសុំវាសាជាថ្មីអ្នកអាចនឹងត្រូវជាមួយនឹងព័ត៌មានអំពី policy របស់ YouTube នៅលក្ខខណ្ឌផ្សេងៗហ្នឹងទៀតណាជាមួយនឹងការ submit ជាមួយនឹងការស្នើសុំសារជាថ្មីអញ្ចឹងយើងមើលថាតើ policy អ្វីដែល YouTube បាននិយាយមកកាន់ខ្ញុំហ្នឹងថាតើ channel របស់ខ្ញុំតើជាប់អ្វីគេអញ្ចឹងណាបាទគេថា spam មានន័យថាការរំលោភបំពានឬមួយក៏ការចុចច្រើនដងទៅលើវីដេអូឬមួយក៏ថាការ boot ការអីអញ្ចឹងណាហើយមួយទៀតគឺជាការខុសជាមួយនឹងការផ្ទាំងពាណិជ្ជកម្មមានន័យថាការរំលោភទៅលើផ្ទាំងពាណិជ្ជកម្មមានន័យថាការដាក់ផ្ទាំងពាណិជ្ជកម្មដែលថាមានការបោកបញ្ឆោតគេអញ្ចឹងណាបាទអញ្ចឹងកន្លែងនេះគឺខ្ញុំអត់និយាយទេដោយសារតែមួយចំណុចនេះគឺអ្នកទាំងនេះបានដឹងថា YouTube មានលក្ខខណ្ឌអីអញ្ចឹងណាបញ្ជាន់ឲ្យគេដាក់តាមទៀតថា how this affect your channel អញ្ចឹងគេថា we have performance មានថា channel យើងបាន remove channel របស់អ្នកចេញពី YouTube ជានិរន្តរ៍មានថាគឺជាដរាបគឺមិនអាចចូលវិញបានទៀតទេអញ្ចឹងក៏អាចប្រើការបានទៀតទេជា channel មួយហ្នឹងអញ្ចឹងហើយ channel មួយនេះផងដែរគឺអត់អាច process ឬមួយការបង្កើតជាមួយនឹង channel ដទៃទៀតបានទេណាអាចបង្កើតជាមួយនឹង channel ដទៃទៀតបានទេទីទៀតខ្ញុំនឹងបញ្យល់ប្រាប់ថាតើអ្នកទាំងនេះនៅពេលតែបង្កើត YouTube អ្នកទាំងនេះត្រូវចាំបាច់មានអីខ្លះហើយគួរតែធ្វើនៅអីខ្លះដើម្បីការពារជាមួយនឹង channel YouTube របស់អ្នកដើម្បីខូចប៉ុន្តែអ្នកនេះនៅទទួលបានលុយហើយទោះបីជាខូចនៅតែការប្រើប្រាស់បានដូចគ្នាអញ្ចឹងណាបាទឥឡូវយើងមើលតទៀតគេថាម៉េច what do you can to នេះណាមានថាតើអ្នកធ្វើគួរទៅធ្វើអ្វីបន្ទាប់ទៀតគេថាstep បន្ទាប់តើអ្នកគួរតែអាភានលើកន្លែងណាគេថា review ដល់ YouTube មួយនេះហើយគឺជា YouTube community guideline របស់វាហ្នឹងហើយនឹង creator up community lesson មានថាមេរៀនរបស់វាអញ្ចឹងអ្នកគ្នាចង់ស្នើសុំមកវិញអ្នកគ្នាត្រូវតែដឹងថាតើវីដេអូរបស់អ្នកហ្នឹងគឺជាវីដេអូមួយដែល original ឬមួយក៏អត់ឬមួយក៏ថាវីដេអូសម្រាប់ថា copy ពីគេ
แบบវីដេអូដែលចូលចិត្ត copy ពីគេខ្ញុំនឹងធ្វើវីដេអូមួយនៅខាងក្រោយខ្ញុំប្រាប់ថាតើគួរធ្វើយ៉ាងម៉េចដើម្បីការពារ channel មួយហ្នឹងការពារ Gmail មួយហ្នឹងកុំឲ្យខូចទោះបីជាខូចហើយក៏យើងអាចរកលុយបានដែរចឹងនៅក្នុងវីដេអូក្រោយបាទអញ្ចឹងគឺអ្នកទាំងគ្នាគ្រាន់តែថាច្បាស់ក្នុងចិត្តថាវីដេអូរបស់យើងគឺ original ហើយយើងអត់មានបានធ្វើខុសជាមួយនឹងលក្ខខណ្ឌផ្សេងៗទេអញ្ចឹងគឺ YouTube អ្នកផ្ទាន់ច្រឡំខ្លួនឯងអញ្ចឹងយើងចុចមកលើកន្លែងមួយនេះគេដាក់ថា here មួយនេះនៅពេលនេះចុចចឹងទៅវានឹងលោតចូលទៅក្នុងទម្រង់មួយនេះខ្ញុំចុចហើយយើងមិនទៀតទេណាលោតចូលក្នុងទម្រង់មួយនេះអញ្ចឹងទម្រង់មួយនេះគឺជាទម្រង់មួយដែលធ្វើឲ្យអ្នកទាំងនេះស្នើសុំវិញមានថា enable to access your project ហ្នឹងproduct ហ្នឹងអញ្ចឹងកន្លែងនេះគឺកន្លែងស្នើសុំមកវិញហើយអញ្ចឹងកន្លែងនេះខ្ញុំសុំបកស្រាយតិចទៅបើចាំបកស្រាយច្រើនគឺចូលទៅកន្លែងបំពេញទម្រង់យកតែម្ដងអញ្ចឹងណាបាទកន្លែងនេះគេថាគឺជាឈ្មោះតើកន្លែងនេះគឺជាឈ្មោះអីអ្នកនេះគឺទៅគិតថាតើអ្នកនេះគឺឈ្មោះអីឈ្មោះ channel របស់អ្នកទាំងអស់គ្នាគឺមួយក៏ឈ្មោះរបស់អ្នកទាំងអស់គ្នាអ្នកនេះគួរតែគិតថានៅក្នុងឈ្មោះរបស់ YouTube ឬមួយក្នុងអីគឺអត់មានឈ្មោះហៅថា Hand to Studio ទេណាអត់មានឈ្មោះហៅថាអត់មានឈ្មោះមនុស្សហៅថា Hand to Studio ទេអញ្ចឹងតើយើងត្រូវធ្វើយ៉ាងម៉េចពីព្រោះ YouTube បង្កើតឡើងមកគឺគេថាបង្កើតឡើងមកគឺ channel ហ្នឹងគឺជា channel របស់មនុស្សប៉ុន្តែយើងភាគច្រើនអ្នកដែលបានបង្កើតគឺបង្កើតខុសមួយត្រង់លក្ខខណ្ឌមួយនេះណាគឺបង្កើតដាក់ឈ្មោះ channel យកតែម្ដងអញ្ចឹងនៅពេលដែលកន្លែងមួយឈ្មោះកន្លែងនេះយើងត្រូវបំពេញឈ្មោះពិតរបស់យើងនៅក្នុង Gmail របស់យើងណា Gmail របស់យើងតែពេលដែលយើងបង្កើតហ្នឹងយើងបានដាក់អីអញ្ចឹងខ្ញុំសូមចូលមកកន្លែងនេះមកគឺអ្នកគ្នាតែដឹងហើយនៅក្នុង Gmail account របស់យើងនោះវានៅកន្លែងមួយនេះយើងចុច home កន្លែងនេះដឹងណាយើងចុច home គឺឃើញហើយបន្ទាប់ពីឃើញ home ហើយយើងតែឆែកឈ្មោះហើយជាមួយនឹង Gmail របស់យើងតើនៅកន្លែងណាអញ្ចឹងកន្លែងនេះគឺឈ្មោះរបស់យើងសូមបញ្ជាក់ណាបើឈ្មោះរបស់អ្នកទាំងនេះមិនមែនជាឈ្មោះរបស់មនុស្សមិនមែនជាឈ្មោះរបស់មនុស្សឧទាហរណ៍អ្នកដាក់ឈ្មោះហៅថាអីគេចំណែករបស់អ្នកខ្លះដាក់ឈ្មោះហៅថាសម្រាយរឿងឬមួយក៏ដាក់ឈ្មោះហៅថាអីគេអញ្ចឹងទៅថា gaming អញ្ចឹងទៅណា gaming អញ្ចឹងទៅតែមានឈ្មោះមនុស្សមួយណាដែលមានឈ្មោះថា gaming ឬមួយក៏អត់បាទគឺអត់មាននោះទេអញ្ចឹងអ្នកនេះត្រូវចូលមកកន្លែងមួយនេះមើលតែ account របស់អ្នកទាំងអស់គ្នាណាមើលតែ account របស់អ្នកទាំងអស់គ្នាបន្ទាប់មកហើយអ្នកគ្នាត្រូវជ្រើសរើសថា personal info ចាច់លើវាមកអ្នកនឹងឃើញ name របស់អ្នកទាំងអស់គ្នាហើយណាអ្នកនឹងឃើញ name ហើយអញ្ចឹងអ្នកគ្នាបើសិនជាឈ្មោះមួយហ្នឹងមិនមែនជាឈ្មោះរបស់អ្នកទាំងអស់គ្នាទេមានថាមិនមែនឈ្មោះរបស់មនុស្សនេះចាច់ចូលទៅវាអញ្ចឹងទៅចាច់ចូលទៅវាទៅបាទយ៉ាងនេះខ្ញុំមិនចាំចាច់ចូលទេសារតែវាឲ្យខ្ញុំធ្វើ verify ខ្ញុំមិនបាច់ទេខ្ញុំគាត់តែប្រាប់ទៅអ្នកដែលមាននេះហើយអ្នកវាចាច់ចូលទៅកែដាក់ឈ្មោះមួយកន្លែងគឺកែដាក់ឈ្មោះណាគឺជាឈ្មោះរបស់អ្នកនេះគឺជាឈ្មោះពិតប្រាកដរបស់អ្នកទាំងគ្នាឧទាហរណ៍ដាក់ឈ្មោះអីគេបាទសុកសៅចឹងទៅឈ្មោះរបស់យើងគឺសុកសៅយើងកែចូលកន្លែងនេះគឺកែទៅណាកែហើយបន្តមកទៀតយើងដឹងថាតើបន្តមកទៀតកន្លែងមួយនេះគឺឲ្យដាក់ឈ្មោះ email របស់យើង email ដែលសាញចូលទៅក្នុង YouTube តើ email ដែលសាញចូលទៅក្នុង YouTube ហ្នឹងចាជា email មួយណាអញ្ចឹងយក email ផ្សេងមកគឺអត់កើតទេណា email មួយហ្នឹងគឺ email ផ្សេងគឺអត់កើតទេអញ្ចឹង email គឺជា email account YouTube របស់យើងហ្នឹងហើយអញ្ចឹងគឺ email មួយនេះហើយសួរថាតើ email ឃើញមាន2តើយើងគួរតែរើសមួយណាបាទខ្ញុំស្រាមប្រាប់ណាខាងលើគឺជា Gmail របស់យើងគឺជាក្នុង account មួយហ្នឹងហើយខាងក្រោមគឺជា recovery email មានន័យថា email ដូចគេថាយើងបាត់ password ឬមួយក៏បាត់អីទៅយើងបានប្រើប្រាស់ជាមួយនឹង channel នៅខាងក្រោមនេះណាប្រើប្រាស់នៅជាមួយ channel នៅខាងក្រោមហ្នឹងអញ្ចឹងយើងទៅដាក់ជាមួយនឹង Gmail គឺ Gmail ខាងលើនេះហើយ Gmail វិញគឺប្រុសតូចឡើងនេះតែអា Gmail ឈ្មោះតែប្រុសតូចនេះគឺគ្រាន់តែ Gmail តែសំខាន់ឈ្មោះហើយនេះខ្ញុំឲ្យប្រាប់កែដាក់ឈ្មោះថាសុកសៅណាបាទហើយកន្លែងមួយស្អីគេកន្លែងនេះគឺដាក់ថា email address we can use contact to you មានថា email ដែលគ្នាបានប្រើប្រាស់ដើម្បីធ្វើឲ្យ YouTube អាចតំណាក់តម្រូវមកគ្នាទាំងអស់គ្នាបានអញ្ចឹងអ្នកគ្នាដាក់ Gmail នឹងតែដូចគ្នាតែម្ដងទៅដាក់ឈ្មោះ Gmail ហ្នឹងបាទដាក់ឈ្មោះ Gmail ហ្នឹងបន្ទាប់មកទៀតអ្នកគ្នាទៅធ្វើមកទៀតបាទគឺរកជាមួយនឹង URL គឺជា URL មានថា channel YouTube របស់យើងហ្នឹង channel របស់ YouTube របស់យើងគេនឹងដាក់ប្រាប់ឲ្យយើងនៅក្នុងកន្លែងមួយនេះណានេះកន្លែងនេះហើយមួយនេះគឺជា URL របស់យើងមានថា channel របស់យើងមកណា channel របស់អ្នកគឺ URL ហ្នឹងអ្នកនេះគ្រាន់តែចុចទៅលើវាមកឬហើយនៅតែគ្នា copy paste ណា copy paste ទៅអ្នកនេះ copy paste វាទៅនឹងគឺជា channel URL របស់អ្នកទាំងអស់គ្នាហើយអញ្ចឹងយើងងាយស្រួលនៅក្នុងការនេះហើយអញ្ចឹងតមកទៀតអញ្ចឹងយើងដល់កន្លែង submit អញ្ចឹងកន្លែង submit មួយនេះខ្ញុំធ្វើវីដេអូហើយខ្ញុំដាក់ link មួយនៅខាងក្រោមអញ្ចឹងអ្នកនេះគ្រាន់កែមកនេះកន្លែងមួយនេះហើយខ្ញុំនឹង copy paste ហើយខ្ញុំដាក់ link សរសេរនៅខាងក្រោមអញ្ចឹងថាម៉េចសួស្តី YouTube team ណាខ្ញុំគិតថា my channel របស់ខ្ញុំហ្នឹងគឺមិនគួរណា
บทอย่างนี้ร้อนเลยเต้ปีพวกขยมบานโฟตามนะหลายมือนี่สมตีลายเลยเต้เราอยู่สระสาดีนะปีพวกขยมบานโฟตามจะมวยดังคอมมูนิตี้ไกด์ไลน์บอก YouTube เปิดเชียร์พักกาเปียก็จะกาปีเหมือนเต้หายขยมขยมส้มไอ้เนี่ยใช้มือจะไหนบอกขยมดองเตี้ยนะใช้จะไหนมันต้องตีลายเลยเถอะใช่จะไหนบอกขยมดองเตี้ยหลายมือนี่แขนบอกย้อมดึงขอนตีนะหลายที่เกิดเสียสอดท่มให้น่าใช้ดองเตี้ยจ้ะเอาคอเตี้ยแกนใส่เอมองบ่าหนูใส่ข้อภาษา YouTube แต่เอาเนาะบ่าจังใช้มือมือที่ไปให้เชียร์เบียนมาดูคลาสโยจะล้อมจะมวยหนึ่งวิดีโอบอกย้อมมาไงจังกระไรมือนี่ไอเกนะกระไรมือนี่สร้างเงินลี่ที่ชั่วบอกเนี่ยแต่เฮ้ยสอกสายมือนี่ให้ใช่ไหมต่อมาทางท้ายเนี่ยตรงนี้จะสมิธจังตื้อวิดีโอโหลดมวยนี่มาเตียบนะจะจะถอยติดสันเพื่อให้จะหาวิดีโอโหลดมวยนี่มาอย่างได้ชั่วบอกนี่กี่ชั่วบอกย้อมจังนะนี่แต่น่าบอกได้อย่างสมถอยก่อนติดสันเพื่อจะใช้วิดีโอโหลดนี่เอาย้อมมวยบ้าโดยจะมีปีเลยหมดชามตะกี้พญามีไซมาไอ้ในที่สามซับจังผักไม่ได้เป็นยมพญาแต่หายยังมันเฟอร์วิหายหายยังมันเฟอร์หายจังสุธาตานี่มาเวียนหน้านี่มีในทางมวยนี่นะยังให้ใส่จัดมาคือใช้มือทางไหนทางตาจะไหนมันมีกระดับนี่จะไหนlà cái ao nhom với mà trong một chỉ này cái ao mà hỏi thì lại mới cái lột có hòm tê mà tạm đó ha chỉ này bọn này thấy cái khôi ấy chứ á bà hay một chỉ này bọn nhom cái ao mà với chưa ấy thì chứ á bà lấy dân mà cho mà mơ với tha ta được để nhom nhau với hỏi dạ pe man thôi to mà dương với nhá ba YouTube được nhau với nhau dạ pe một ngay đưa môi còm đó mà ngảy thì viên to mà dương với nhảy chứ á chẳng dương mà cho mơ xa thì môi được nhau mau đọc nó mau mình đọc nó mau mình đọc với người tha hái đi mua bao nhiêu là 23 một nhé nơi pe cái thang nơi pe đài phụ cái ban phơ với hai từ đất mưa YouTube bỏ dư bỏ nhau xa thiện nắng cứ tha YouTube bỏ này nó cứ admin tua ban ca đồng lốp bằng từ lơ chỉ môi nâng như thế chấn YouTube nâng ao channel nâng ao mà nhông vinh nè ao channel nâng ao mà nhông vinh đi từng nè và ta vì tha với cứ tha vì nó cứ chia cầm ho môi bỏ việc đây cái ban sông tôi hồi dướng ba cái ban sông tốt như vậy này hái cái tha ban sông tốt cỡ này nè cái tha sông tốt này cái này cái tha sông tốt cho môi nâng cá vô cho lom cho môi nâng channel này bao nhiêu chẳng bảo sân thì channel bao nhiêu ori cho nó ưa đây thì cùng khai được cá sna sông nó cùng khai được cá sna sông chẳng dương sna sông viên tranh tới vì tha ao với nhà ấy hai mươi ní nhá vì tha nó cứ YouTube mới dùng cho mà còn cái máu về đã tha YouTube đấy thao này nếu bây giờ nhóm man nha từ viên nó cứ đừng lốt mà sao đấy nó cứ nhẹ khi mà ngày muốn á ngày muốn chẳng người ta nói hello we have received your account appear chẳng tha nhưng mà nhà ta hỏi chân YouTube ở ban nhà với mình xong đây làm khan mình tên bọn này chất khang cái tha giáp những cái cứ nhận chất khang proxy nữa này bà chẳng lại cái data hello we have received your account you have included in not violate your terms of service nè therefore we have suspended your channel this means your account is one change is new nè chấm cái tha ao dương ra xa chỉ môi đừng gold standard bao nhiêu nơi từ đây ao tha biến ấy từng on á chạy mưa bao nhiêu tới sao ta chỉ nãy bao nhiêu tới biến chụp copyright bên này từng on chẳng á chẳng chỉ nãy bao nhiêu cứ ở đây thì chẳng vì tha mấy you forget chỉ môi đừng password ấy ai châu đừng lại đi ta nhôm mình click đấy chỉ ở đây thì chẳng chỉ nãy mới cứ khôi giờ sao mấy cái ban khôi mình ta nhưng mà thưa ca sna xong với nhé nhưng sna xong là pe dục nhưng sna xong là pe mình pe dục cứ pe là nghĩ vậy chẳng á bộ việc nhà bao giống cứ pe thằng ấy thay chỉ này bao nhiêu khôi hay nhưng mà sơ viết là pe là nghĩ vậy chẳng á chẳng cứ từ ở đây đấy nhưng mà sna xong một vinh mà hỏi sna xong một vinh bàn chẳng á chẳng xem nào này kết thay chỉ này bao nhiêu là một ní ở YouTube ba remove trên vì YouTube ở admin cầm hậu ấy nè này sna xong tam ở lẹ tham mười năm bán á vừa chỉ muốn video bao nhiêu lại thì máu chẳng này này lại nick nhung xong xa đang với xa đang với nhé ở page một bao nhiêu là ngon này trâu chỉ môi nâng Gmail á trâu chỉ môi được Gmail nè hết cho tới thời chỉ môi Gmail ba Gmail bao nhiêu thế Gmail sang cho YouTube Gmail là cái YouTube ai cần thạch cho này bán ba tẹt tơ mà theo bán cái nó cứ chia vừa bỏ cho YouTube bao nhiêu đồng tiền á hơi chỉ môi lại nick nhung đặt lên thằng khòm chẳng hơi cho submit tới dạ thêm thấy bơm máu chỉ này bằng những tin ban rồi nhỉ chẳng á chẳng nhưng mà bên đây dây chở thì là sao từ nhà chất khang qua đầm khang mình tên đó cứ quan chặt lên lư lư thèm tạm đó chứ chẳng ở video nhóm cứ như và phần này con bye bye